បងប្អូនអ្នកខ្លះដែលចង់អាជីវកម្មរបស់ខ្លួននឹងរីកចម្រើនធំជាងមុនហើយលឿនជាងមុនទេបាទអូខេខ្ញុំបានធ្វើគង់តារាជា General Manager របស់ក្រុមហ៊ុន Global Visa Cambodia តំណាងឲ្យក្រុមហ៊ុន Global Visa Group ដែលមានស្នាក់ការកណ្ដាលនៅប្រទេសសិង្ហបុរីខ្ញុំមានបទពិសោធន៍ផ្នែកលក់ហើយនឹងទីផ្សាររយៈពេលជិត20ឆ្នាំបាទហើយទាំងជាគ្រូបង្រៀនគ្រូបណ្ដុះបណ្ដាលរយៈពេល25ឆ្នាំយើងឃើញថារយៈចុងក្រោយនេះអាជីវកម្មមួយចំនួនធំក៏មានការបិទទ្វារហើយអាជីវកម្មមួយចំនួនទៀតក៏មានការរីកចម្រើនជាងមុនសួរថាអ្នកដែលគាត់បិទទ្វារអ្នកដែលបរាជ័យគាត់ខ្ជិលទេគាត់មិនខំទេតាមពិតគាត់ខំដូចគ្នាម្ចាស់អាជីវកម្មមួយខ្ញុំជឿថាធ្វើការច្រើនជាងបុគ្គលិករបស់ខ្លួនទៀតមែនទេបាទឥឡូវយើងមើល It is not the strongest species that's why not the most intelligent but the most responsive to change គេថាមិនមែនជាសត្វដែលខ្លាំងជាងគេឬក៏ឆ្លាតជាងគេទេដែលឲ្យរស់បានគឺសត្វដែលអាចសម្របសម្រួលខ្លួនបានលឿនយើងមើលថាអាជីវកម្មមួយចំនួនគឺគាត់តែងតែធ្វើនៅអ្វីដែលគាត់បានធ្វើកន្លងមកគាត់មិនបានផ្លាស់ប្ដូរទៅតាមសម័យកាលទៅតាមតម្រូវការចំណង់ចំណូលចិត្តរបស់អតិថិជននេះគាត់ថាគាត់ធ្វើបែបហ្នឹង20ឆ្នាំមកហើយ30ឆ្នាំមកហើយក្នុងខណៈដែលតម្រូវការរបស់មនុស្សមានការផ្លាស់ប្ដូរយើងមើលកន្លងមកបើយើងចង់ធ្វើអាជីវកម្មមួយល្អយើងតែងតែគិតថាត្រូវមានតូបធំចំបុកកាច់ជ្រុងមែនទេបាទខ្ញុំមកភ្នំពេញដំបូងខ្ញុំឃើញថាអ្នកដែលនិយាយថាបងប្អូនអាជីវករនៅតាមផ្សារដូចផ្សារអូឡ িম্প ពិកផ្សារថ្មីពីច្រើនអ្នកដែលមានតូបនេះគឺគាត់មានជីវភាពធូរធារគាត់លក់ដាច់ហ្នឹងមែនទេហើយយើងតែងតែគិតថាបើសិនជាយើងចង់ចាប់ដើមអាជីវកម្មដល់តែយើងមានលុយទៅទិញឬក៏ទៅជួលតូបតម្លៃថ្លៃនៅផ្សារទាំងនោះប៉ុន្តែឥឡូវនេះបងប្អូនមានតែទូរស័ព្ទមួយបងប្អូនអាចធ្វើហាងបាទរហូតដល់ឥឡូវនេះខ្ញុំបានទៅជួបម៉ួយខ្ញុំនៅសាថ្មីខ្ញុំមានម៉ួយក្នុងដែរគឺគាត់ចាប់ដើមលូថាអត់មានគេទិញហេតុអីគេទិញតាមអនឡាញអញ្ចឹងគាត់ត្រូវតែមានការផ្លាស់ប្ដូរដែរពេលនោះក៏ខ្ញុំឃើញមានអាជីវករមួយចំនួនគាត់ចាប់ផ្ដើម live ដែរគាត់ live លក់នៅតូបរបស់គាត់ដែរអញ្ចឹងគឺថាបើសិនជាគាត់មិនព្រមផ្លាស់ប្ដូរទៅតាមរបៀបនៃការទិញរបស់អតិថិជនបច្ចុប្បន្នទេឥឡូវគេទិញតាមអនឡាញវាងាយស្រួលគាត់នៅតែចាំអតិថិជនដើរទៅរកគាត់ខ្ញុំជឿថាយូរមិនឆាប់គាត់នឹងជួបបញ្ហា cash flow អញ្ចឹងបើសិនជាគាត់ចេះឆ្នៃគាត់គេ live នៅ condo គេ live នៅផ្ទះគេគឺ live នៅកន្លែងណាដែលមានទីតាំងមួយជាក់លាក់ហើយគាត់មានទីតាំងមួយជាក់លាក់ហើយ brand របស់គាត់នឹងយូរបងប្អូនគិតថាបើសិនជាឃើញគេ live ហើយយើងអត់ដឹងទីតាំងគេនៅណានៅពេលដែលយើងចង់សម្រេចចិត្តទិញក៏យើងមានការស្ទាក់ស្ទើរដែរមែនទេចុះបើគាត់ live មកមានលេខតូបគាត់លេខអីគាត់នៅផ្សារថ្មីអីឧទាហរណ៍ចឹងជឿថាគេជឿជាងក្នុងករណីគេទិញខុសគេមានបញ្ហាគេអាចត្រូវគាត់បានប្រសើរជាងបងប្អូនដែលអត់មានទីតាំងប៉ុន្តែបើសិនជាគាត់ភ្លេចគាត់ភ្លេចរបៀបដែលគេធ្វើ business ឥឡូវហ្នឹងមានការផ្លាស់ប្ដូរគាត់អាចជួបបញ្ហាបាទអញ្ចឹងថាមិនមែនធំមិនមែនឆ្លាតប៉ុន្តែគឺជាអ្នកដែលចេះបត់បែនចេះផ្លាស់ប្ដូរឲ្យបានលឿនទៅទាន់ស្ថានភាពបាទនេះខ្ញុំលើកឧទាហរណ៍មួយគឺរវាងទូរស័ព្ទ Nokia បងប្អូនណាខ្លះនៅមុនឆ្នាំ2007ប្រើទូរស័ព្ទ Nokia បាទ80-90%មែនទេចុះថ្ងៃហ្នឹងបងប្អូនណាខ្លះប្រើទូរស័ព្ទ Nokia No One អត់មានអ្នកប្រើមែនទេ Nokia ពីមុនគឺល្បីមែនតើនៅស្រុកខ្មែរយើងគឺយើងប្រើលេខមួយគឺ Nokia បាទឥឡូវមើលថាហេតុអីបានគាត់ឥឡូវអត់មានបងប្អូនប្រើនៅក្នុងនោះទី1ខណៈពេលដែលក្រុមហ៊ុនផលិតទូរស័ព្ទដៃធំជាងគេបំផុត Nokia ហ្នឹងគឺគាត់ខ្លាំងខាង hardware គាត់ល្បីគាត់មានអ្នកបកកែខាងហ្នឹងតែគាត់ទៅបាត់ដោយសារគាត់ផ្ដោតទៅលើទូរស័ព្ទដៃបែបប្រពៃណី traditional ខណៈដែលគេឥឡូវគេប្រើដល់ smartphone បាទមួយទៀតគឺគាត់ឆ្លើយតបយឺតពេកជាមួយនឹងការប្រើប្រាស់ឬក៏ផលិតផលបែប touch screen ឬក៏ទាក់ទងនឹង modern app បាទ Apple ដោយទៅវិញ Apple គឺទុំចាប់ដើម launch iPhone នៅឆ្នាំ2007ហើយបាទគាត់បានផ្លាស់ប្ដូរនៅការរំពឹងទុកអ្វីដែលគេគិតថាទូរស័ព្ទដៃវាលើសពីការគ្រាន់តែផ្ញើ SMS លើសពីការគ្រាន់តែធ្វើការ call ឬក៏ទទួលការហៅចូលបាទគាត់បានផ្លាស់ប្ដូរនៅអ្វីដែលមនុស្សរំពឹងពីទូរស័ព្ទមួយទៀតគាត់បានមាននៅ powerful ecosystem app ដើម្បីយ៉ាងម៉េចធ្វើយ៉ាងណាឲ្យសេវាកម្មរបស់គាត់នឹងមានតំណែងជាប់ជាមួយនឹងអតិថិជនមេរៀនដែលយើងគួររៀនពីឧទាហរណ៍មួយនេះ innovation can completely redefine the industry innovation ហ្នឹងខ្មែរnói innovation មានពីមួយទៀតនវានុវត្តន៍បាទនវានុវត្តន៍គឺអាចផ្លាស់ប្ដូរនៅ industry មួយទាំងមូលបាទនេះ
dương mơ tha không chăm ban ha CEO bọn nó khiគាត់បានលើកឡើងថាយើងអត់ខុសទេប៉ុន្តែយើងផ្លាស់ប្ដូរយឺតពេកបាទគាត់ថាយើងមិន we do nothing wrong but we change too slowly អូខេនេះដល់វគ្គដែលយើងបង្កើនពង្រីកឬក៏ពង្រីកអាជីវកម្មយើងឲ្យលឿនជាងមុនហើយធំជាងមុនបាទទី1យើងត្រូវផ្លាស់ប្ដូរវិធីធ្វើការពី1ទៅ1 one to one ទៅ one to many បើសិនជាបងប្អូនចង់លក់ទឹកសុទ្ធឲ្យបាន1000ដបទៅកម្មកររោងចក្រហើយបងប្អូនទៅដាក់ booth ដាក់តាំងនៅមុខរោងចក្រហើយលក់ឲ្យពួកគាត់បងប្អូនត្រូវតែនិយាយទៅលើមនុស្សរាប់ពាន់នេះបងប្អូនត្រូវ make transaction 1000 transaction បាន1000ដបនេះបើសិនជាយើងចង់ឲ្យរីកចម្រើនលឿនយើងមិនគួរធ្វើតាមបែបហ្នឹងយើងគួរធ្វើមួយ to many ចុះបងប្អូនមិនគិតថាទៅជួបជាមួយនឹងខាង purchase របស់រោងចក្រជជែកមួយគាត់ធ្វើ pitch ធ្វើ presentation គាត់តែម្នាក់ sign contract តែមួយបងប្អូនអាចលក់បាន1000សួរថាមួយណាលឿនជាងយើងត្រឡប់មើលការធ្វើទីផ្សារនៅសម័យមុនពេលដែលឆ្នាំ2000ស្ដើងយើងឡើងមកពេញដំបូងខ្ញុំតែតែឃើញមានបុគ្គលិកក្រុមហ៊ុនផ្នែកទីផ្សារតែទៅឈរតាមភ្លើង stop ចែកទី flat មែនទេចែកនោះអាចចំគោលដៅអាចមិនចំគោលដៅហើយចែកម្ដងបានមួយមែនទេចាយលុយច្រើនទេបោះពុំមកច្រើនទេខណៈឥឡូវយើងអាចគ្រាន់តែធ្វើជាវីដេអូឬក៏ធ្វើជា poster មួយដ៏ស្អាតហើយយើង boot page យើងប្រើតាមបច្ចេកវិទ្យាអាចទៅដល់គេបានចំណេញទេបាទចំណេញជាងលឿនជាងអស់លុយតិចជាងបាទអញ្ចឹងទី1ឈប់ធ្វើមួយទៅមួយប្រើមួយទៅច្រើនយើងមើលហេតុអី BNI គេរីកចម្រើនបានម្ដងថ្ងៃនេះបងប្អូនសាកគិតមើលថាមានបងប្អូនណាដែលយើងធ្វើអាជីវកម្មមួយដែលយើងតម្រូវឲ្យយើងទៅសុំជួបប្រធានក្រុមហ៊ុនឬក៏ខាង purchase នៅក្រុមហ៊ុនមួយធ្លាប់មានទេពិបាកបាទចង់ជួបគេពិបាកចង់ឲ្យគេស្គាល់ពីសេវាកម្មយើងឲ្យម្ចាស់ក្រុមហ៊ុនមួយស្គាល់ពីសេវាកម្មយើងម្នាក់ពិបាកប៉ុណ្ណាតែថ្ងៃនេះបងប្អូននៅ BNI បងប្អូនឆ្កល់ដូចខ្ញុំនិយាយអញ្ចឹងយើងអាចនិយាយម្ដងទៅម្ចាស់អាជីវកម្មរាប់សិបនាក់ចំណេញទេជាងគេបង្កើត platform មួយដែលឲ្យយើង leverage ឲ្យយើងអាចចំណេញបានគ្រាន់តែថាយើងអាចចំណេញបានដោយរបៀបណាបានប្រព័ន្ធណាវាអាស្រ័យលើយើងខ្លួនឯងមែនទេបងប្អូនចង់ទៅណាត់ជួបម្ចាស់អាជីវកម្មមួយមិនមែនជាការងាយស្រួលទេប៉ុន្តែនៅក្នុងសមាជិក BNI ដូចគ្នាបងប្អូនអាចទេទៅបងណាវីទេទៅតកែពេជ្រសុំជួបគាត់បានទេបាទពេលខ្លះឲ្យតកែពេជ្រមកជួបយើងដើម្បីយើងបង្ហាញពីសេវាកម្មរបស់យើងទៀតលុយទេសួរថាបើសិនជាគាត់ហើយនឹងយើងមិននៅក្នុង BNI ដូចគ្នាទេយើងចង់ជួបគាត់សួរថាងាយទេមិនងាយទេកុំថាឡើយឲ្យគាត់មកជួបយើងឥឡូវយើងអាចនឹងអញ្ជើញគាត់មកជួបយើងបានទៀតហើយខ្ញុំឃើញបងប្អូនយើងទៅជួបគាត់បានយ៉ាងស្រួលហើយមាន trend ទទួលទៀតបាទមានផ្នែក trend ទទួលទៀតល្អហើយបាទនេះគឺជាចំណុចខ្លាំងដែលយើងអាចនឹងអត់បានគិតដល់រាល់ថ្ងៃខ្ញុំក៏បានទទួលទូរស័ព្ទជាច្រើនពីក្រុមហ៊ុនផ្សេងសូមណាត់ជួបបង្ហាញពីផលិតផលពីសេវាកម្មរបស់គេប៉ុន្តែយើងឆ្លើយថាម៉េចអត់មានពេលបងអូនមានអីអាចផ្ញើ slide តាម Telegram មកខ្ញុំចាំខ្ញុំមើលហើយសួរថាយើងដែរមើលទេបាទអត់ដែរមើលសោះបាទអូខេអញ្ចឹងយើងទី2ការកំណត់គោលដៅនិងការបង្រួមពេលវេលាជាទូទៅក្រុមហ៊ុនមួយចំនួនចង់រីកចម្រើនលឿនចង់រីកចម្រើនទៅធំប៉ុន្តែក៏កំណត់គោលដៅតូចពេកឆ្នាំនេះយើងគួរតែបង្កើនចំណូលយើងបង្កើនការលក់យើង 5% 10% ជំនួសឲ្យការដែលយើងធ្វើបែបហ្នឹងនៅពេលដែលយើងកំណត់គោលដៅតិចយើងមានអារម្មណ៍ថាយើង relax ច្រើនជាងមុនទេបាទអញ្ចឹងបើយើងចង់ grow ឲ្យធំជាងហ្នឹងឲ្យលឿនជាងហ្នឹងគឺយើងត្រូវធ្វើម៉េចកំណត់គោលដៅមួយដែលដូចថាតើយើងអាចសម្រេចគោលដៅរយៈពេល3ឆ្នាំរបស់យើងហ្នឹងត្រឹមប្រើពេល12ខែដោយវិធីណាជាង1ឆ្នាំ 5% តែយើងពង្រួមទៅថាគោលដៅ3ឆ្នាំរបស់យើងសម្រេចត្រឹម12ខែក្នុង1ឆ្នាំដោយវិធីណាគេកំណត់ចឹងវិញវាធ្វើឲ្យយើងកណ្ដាលកំណត់គោលដៅយើងធំយើងខំខ្លាំងជាងហ្នឹងមែនទេឧទាហរណ៍ថាឥឡូវបងកំណត់យកធំ3ចឹងបងនឹងធ្វើមិនសេរីមិនកម្លាំងយើងសេរីថ្ងៃសេរីខែមិនឲ្យបាន13ហ្នឹងដូចទៅវិញបងប្អូនកំណត់ដល់10បងប្អូនខំដើម្បីឲ្យបានដល់10ចុងក្រោយអ្នកដែលកំណត់3គាត់បាន3 achieve 100%តែបងប្អូនកំណត់10 achieve បានតែ 80% ទេបាន8តែ the end អ្នកច្រើនជាងប្រកាសជាអ្នកដែលកំណត់ដល់10ច្រើនជាងហើយចឹងស្នេហានេះយើងត្រូវកំណត់តូចកំណត់គោលដៅតូចឬក៏ធំប្រើពេលដូចគ្នាដែរបាទហើយចំណុចមួយទៀតនេះផ្ដោតទៅលើកុំផ្ដោតទៅលើឬក៏បញ្ចប់នៅទម្លាប់ដែលធ្វើយើងយឺតឬក៏ការកំណត់គោលដៅយើងដែលមានលក្ខណៈមួយតូចយើងមិនអាច grow លក្ខណៈ linear លក្ខណៈខ្សែបន្ទាត់ទេ
តទេមែនណាគឺយើងគួរតែ grow លក្ខណៈ exponential តើមាន exponential បាទកាយ high school ទៅវិញអស់មែនណា exponential បាទអូខេទៅតទី3 prune low value product at client នៅក្នុងអាជីវកម្មមួយចំនួនបងប្អូនអាចមានសេវាកម្មច្រើនអាចមានផលិតផលច្រើនប៉ុន្តែផលិតផលខ្លះសេវាកម្មខ្លះនាំតែរវល់ទេមែនទេបាទរវល់ច្រើនលុយតិចយើងចង់រីកចម្រើនតែហេតុនេះមិនយើងត្រូវចំណាយពេលវេលាដល់ច្រើនយើងទៅលើអាសេវាកម្មឬក៏ផលិតផលដែលបានលុយតិចហើយយើងចង់ប្រូតតែផ្ដោតលើអា margin តូចជួនកាលបងប្អូនអាចថាវាមិនមែនដោយសារតែរឿងចំណូលជា margin តែមួយមុខទេអាចជាការធ្វើទីផ្សារដោយហេតុអីក្រុមហ៊ុន Blue Visa Cambodia ខ្ញុំជាអ្នកសម្រេចថាផ្សព្វផ្សាយ EB3 មុនគេមុនសេវាកម្មផ្សេងខណៈដែល EB3 បានលុយតិចហើយប្រើពេលយូរវាជាការចាប់ផ្ដើមហើយការដែលធ្វើ EB3 គឺមិនមែនចំណេញលុយច្រើនគឺចំណេញនៅនយោបាយទីផ្សារគេឆាប់ស្គាល់ដោយសារអីទីផ្សារវាទូលំទូលាយធំជាងធ្វើឲ្យគេស្គាល់សិនប៉ុន្តែនៅពេលដែលគេស្គាល់ហើយយើងក៏អត់គួរ focus ទៅលើវាដែរទៅលើ product ណាដែលវាបានផលចំណេញខ្ពស់ជាង high end product ដែលមាន profit ច្រើនតិចអញ្ចឹងបើសិនជាយើងចង់ឲ្យយើង grow លឿនទៅផ្ដោតទៅលើមួយថ្ងៃរវល់តែលើអាការងារដែលអត់បានលុយច្រើនហ្នឹងអាការងារតិចអាការងារច្រើនបានលុយតិចហ្នឹងបាទសុំទៅត្រឡប់ថយមួយទៀតខ្ញុំមានជួយមួយខ្ញុំភ្លេច product and client ភ្ញៀវដូចគ្នាភ្ញៀវខ្លះបានលុយគាត់តិចទេប៉ុន្តែធ្វើឲ្យយើងវេទនាចិត្តច្រើនណាខាត់ energy ខាត់ពេលវេលាច្រើនសួរថាបើយើងចង់ grow លឿនយើងចំណាយពេលច្រើនពីគាត់ទេហើយយើងចំណាយពេលជាមួយភ្ញៀវដែល qualify ជាងដែលយើងបានលុយធំជាងយើងរវល់តែជាមួយនឹងភ្ញៀវដែលមកទិញតិចតួចតម្រូវការគាត់ការទៀមទារបស់គាត់លើសពីអ្វីដែលគាត់ចំណាយនឹងច្រើនធ្វើឲ្យយើងរវល់ច្រើនអញ្ចឹងពេលខ្លះក៏យើងត្រូវកាត់ផលិតផលសេវាកម្មរបស់យើងពេលខ្លះត្រូវកាត់តិចជនខ្លះដែរបាទគាត់អាចអត់ qualify សម្រាប់យើងនៅក្នុងការgrowទៅមុខទៀតទេបាទសូមបន្តយើងត្រូវ build system មួយដែលអាចឲ្យដំណើរការបានដោយអត់មានយើងកន្លែងនេះខ្ញុំសង្កេតឃើញថាបងប្អូនមួយចំនួននៅពេលដែលអាជីវកម្មរបស់គាត់នឹងចាប់ដើមចំណេញគាត់ចង់បរិយាសាខាការចង់ពង្រីកសាខាវាមិនខុសទេប៉ុន្តែត្រូវសួរខ្លួនឯងថាតើសាខាដែលយើងកំពុងតែធ្វើហ្នឹងវាអាចដំណើរការបានធម្មតាប្រសិនបើអត់មានរូបយើងទេតាមការសង្កេតរបស់ខ្ញុំឃើញភាគច្រើនអាជីវកម្មភាគច្រើនចាប់ផ្ដើមពីជំនាញរបស់ម្ចាស់អាជីវកម្ម clinic ថ្មីគឺគាត់ពេទ្យថ្មីមែនទេគឺគាត់យកជំនាញយកវិជ្ជាជីវៈ expertise របស់គាត់ជាដើមទុនចាប់ដើមអាជីវកម្មគាត់បកកែហ្នឹងគាត់ចាប់ដើមនៅពេលដែលវា grow បាទមានអតិថិជនច្រើនគាត់ចង់បើកសាខាទី2តែសួរថាសាខាទី1គាត់ហ្នឹងបើសិនជាអត់មានគាត់អាចមានអតិថិជននៅប៉ុណ្្នឹងដែរអត់អ្នកខ្លះនៅពេលដែលគាត់បើកទី2ហើយគាត់ចាប់ដើមមានបញ្ហា cash flow បញ្ហា operation គុណភាពធ្លាក់ចុះសេវាកម្មធ្លាក់ចុះចាប់ដើមអាទី2ដំបូងអត់មានចំណូលអត់ចំណេញត្រូវទាញលុយពីអាទី1ចាំទៅ support ហើយយើងដែលយើងជា system ពួកគេមកដោយសារយើងជំនាញរបស់យើងល្បីគេចូលចិត្តយើងគេជឿជាក់លើយើងមកដល់ពេលយើងមកអានេះគេទៅនោះចោលនេះអញ្ចឹងមុននឹងយើងចាប់ដើមយើងត្រូវឲ្យមាន system មួយដែលអាចដំណើរការបានដោយអត់មានយើងឬក៏ត្រូវការយើងតិចបំផុតបើនៅត្រូវការយើង full time សួរថាយើងធ្វើទី2មិនបានហើយពេលច្រើនគឺដួលនៅពេលមានអាទី2មានអាទី3ហ្នឹងបងប្អូនតែចាំថាអាគារកាន់តែខ្ពស់កាន់តែមានហានិភ័យដួលជាងអាគារគេទៀតដើមឈើកាន់តែខ្ពស់កាន់តែត្រូវខ្យល់បាទនេះយើងត្រូវប្រយ័ត្នមុននឹងយើងធ្វើអាទី2សួរថាតើអាទី1នឹងអាចដំណើរការបានដោយគ្មានយើងហើយនៅបាទជួនកាលយើងអាទី1កំពុង enjoy cash flow កំពុងចំណេញ ego ចាប់ដើមកើនឡើងតែទី2ហើយក៏ទាញទៅបាទ3ឆ្នាំក្រោយមកជីកាត់បាត់ចឹងស្មានបដូរទីតាំងបាត់ហើយបាទមួយទៀត productize your core service into a scalable stop doing customer conflict work customize custom complete work deliver one standardized and high margin solution ជួនកាលសេវាកម្មយើងវា customize ច្រើនពេកកាលណា customize មានថាវាទាញពេលវេលាយើងច្រើនទេហើយយកមានស្តង់ដារមួយទេអត់មានស្តង់ដារមួយទេអ្នកនេះមកចង់ចេះយើងទៅកែទៅតាមគាត់ទៅនេះចង់បានតែកន្លែងណាចំណុចខ្លាំងរបស់យើងអញ្ចឹងបើយើងចង់ពង្រីកដល់តែយើងឲ្យមាន standardize មួយក្រុមហ៊ុនយើងឲ្យដំណើរការបានតែអត់មានយើងត្រូវមាន SOP មានន័យថាយើងមានបែបផែនរបស់យើងមានស្តង់ដារប្រតិបត្តិរបស់យើងប៉ុណ្ណឹងគឺយើងផ្ដោតទៅលើតែហ្នឹងបាន
កុំថាយើងមានអានឹងល្អហើយប៉ុន្តែភ្ញៀវគាត់ចង់ទាញតែនោះភ្ញៀវនេះគាត់ទាញទៅតាមបែបរបស់គាត់ភ្ញៀវនេះចង់ទាញទៅតាមបែបរបស់គាត់យូរទៅយើងអត់ដឹងថាយកអីដែលចំណុចខ្លាំងរបស់យើងយើងរត់តាមចំណង់ចំណូលចិត្តរបស់ភ្ញៀវបាទក្រៅនេះក៏អាចធ្វើឲ្យយើងវារវល់ជាមួយនឹងការងារច្រើនដែលជាកត្តារាំងស្ទះមិនឲ្យយើងរីកចម្រើនមិនឲ្យយើងអាច grow បានលឿនឬក៏ធំជាងមុនអរឡាអូខេ